អនុញ្ញាតគោរពនឹងជំរាបសួរទៅដល់បងប្អូនប្រិមត្តទាំងអស់គ្នាដែលតែងតែគាំទ្រនៅវិស័យគុនខ្មែរជាពិសេសតែម្ដងបាទបងប្អូនទាំងអគ្នាបងប្អូនប្រកាសជាបានជ្រាបឲ្យថានៅលើកនេះថ្ងៃទី18ខែមីនានេះគឺមានការប្រកួតរវាងបាទអ្នកលេងបុថាវីឃិតធុនធេរានិងសាមីបានឆាមេកដែលជាសិស្សរបស់បាទប៊ូខៅនោះបាទបងប្អូនទាំងអគ្នាបងប្អូនប្រកាសជាបានជ្រាបឲ្យ ជំនூបរវាងធឿនធេរានិងសមីបានឆ្មេកគឺលទ្ធផលរបស់ស្មើគ្នាបងប្អូនណាលទ្ធផលស្មើគ្នាដូច្នេះហើយសមីបានឆ្មេកនេះมันអស់ចិត្តនោះទីมันអស់ចិត្តនោះទេបានស្នើសុំទៅដល់អ្នកចាប់គូបើនៅស្ថានីយ៍ទើតកសូមជួបជាមួយនឹងធឿនធេរាម្ដងទៀតនៅសងវីន TVK ដូចមុនដូចមុនបាទដោយសារតកាចាញ់របស់កូននេះគឺมันអស់ចិត្តនោះទេ បាទហើយក៏មានបងប្រុសម្នាក់ដែលគាត់ចេញមករិះគន់ចំចំទៅកាន់ស្ថាប័នបាទដែលពាក់ព័ន្ធបាទនឹងការគូកកងបាគុណខ្មែររបស់យើងនេះដែលគាត់បានរិះគន់ថាយើងក្រហើយថោកបាទគុណខ្មែរទៅមុខមិនរួចឆ្ងល់អ្នកពាក់ព័ន្ធចេះតែឲ្យប្រកួតតាមចិត្ត ਸੀਂ ចង់ទៀតបាទគុណខ្មែរឯងវិញបើចង់វាយជាមួយបัวខៅ ជាតម្លៃខ្លួនរាប់មឺនដុល្លារឬឲ្យវីតាមលំដាប់សិនខ្មែរយើងក្រហើយថោកខ្លាំងណាស់ព្រោះខ្វះសាមគ្គីនិងយកប្រយោជន៍បាក់ពួកមុខចំនួនជាធំបាទបងប្អូនអត់គ្នាឃើញថាបងប្រុសអ្នកនេះគាត់មានការមិនមែនរិះគន់ស្ថាបនាទេគឺបើតាមអាចនិយាយបានថាជេរយកតែម្ដោះបាទបងប្អូនអត់គ្នាបាទធម្មតាបងប្អូនអើយបាទធ្វើអីក៏ មានកំហុសដែរដូចជាសហព័ន្ធនេះបាទធ្វើអីក៏មានកំហុសដែរបាទទទួលស្គាល់ថាពីមុនសហព័ន្ធរបស់យើងឲ្យការឲ្យក िला កោថៃមកជួបជាមួយខ្មែរយើងជួបយកជួបយកតែម្ដងអត់កើតពីរលំដាប់ grade A ឬក្រេត B នោះទេតែឥឡូវនេះគឺសមីបានចាម៉េកនេះមុននឹងជួបធុនធេរានេះគឺគាត់បានផ្ដួលបាទធុនរទ្ធីនិងឡាវយុត្រាបានបោះបង់ការប្រកួតតាំងពីអ្នក បាទបងប្អូនអស់នេះដូច្នេះហើយគាត់អាចមានសមត្ថភាពជួបជាមួយនឹងធឿនធេរាហើយដោយសារតាការជួបលើកមុននេះគឺមិនអស់ចិត្តនោះទេបាទបងប្អូនអោកនេះចូលគ្នាលើកទី2សង្ឃឹមថាដឹងសរខ្មៅហើយមានការឧបត្ថម្ភច្រើនមែនតេនពីសំណាក់បាទអ្នកធំអ្នកធំក៏ដូចជាអង្គញាមួយចំនួនដែលគ្រប់គ្រងនៅវិស័យគុនខ្មែរការធ្វើបងប្អូនទាំងអស់គ្នាអ្នកធ្វើតែងតខុសហើយអ្នកអត់ធ្វើគឺអត់ខុសទេដូច្នេះបងប្រុសម្នាក់នេះគាត់រីខមែននេះគឺក៏គាត់ អឺយល់ឃើញថាគាត់ចង់បដោតទៅលើនៃនៃសំខាន់ហ្មងបងប្អូនបាទនៃនៃកដោបរុំខ្ញុំស្រាវជ្រាវស្ដាប់ក៏ប៉ុន្តែខុសត្រូវប្រមាណភារយបងប្អូនសំគមប្រកັນបាទគាត់និយាយថាបាទអឺឆ្ងល់អ្នកពាក់ពាន់បាទចេះតែឲ្យប្រគូតតាមចិត្តសៀមចង់បាទគុនខ្មែរឯងវិញចង់វាជាមួយបូកហៅទាតម្លៃខ្លួនរាប់ម៉ឺនដុល្លារបាទគាត់ចង់បែន័យថាបាទ បើសិនជាកម្ពុជារបស់យើងកីឡាករកម្ពុជារបស់យើងទៅសុំជួបជាមួយនឹងប៊ូខាវបាទប៊ូខាវគឺទាតម្លៃខ្លួនវិញបាទទាតម្លៃខ្លួនបាទបងប្អូនអោកគ្នាទាតម្លៃខ្លួនបាទតែសម្រាប់អឺអឺសៀមវិញបាទមកជួបជាមួយនឹងកម្ពុជាយើងសុំជួបគឺស្រួលមែនតេនបាទគឺស្រួលមែនតេនហើយបើយើងជួបជាមួយប៊ូខាវប៊ូអីនេះគឺទាតម្លៃខ្លួនរាប់មឺនដុល្លារហើយហើយ អឺឲ្យវាតាមលំដាប់លំដោយបាទដូចថាចង់ជូបជាមួយប៊ូខៅយើងត្រូវឆ្លងកាត់អឺលំដាប់រងរបស់ប៊ូខៅដូចជាអ្នកកាឡូដែលបពហៈផែជាមួយប៊ូខៅហ្នឹងបាទអញ្ចឹងគាត់បងចង់បែរថាអញ្ចឹងបាទតែសម្រាប់ការយល់ឃើញរបស់ខ្ញុំអឺបផ្សេងពីគាត់អីចឹងទៅបងប្អូនអោកនេះខ្ញុំសម្ស្រាយពាក្យគាត់ហ្មងខ្ញុំយល់ឃើញហ្នឹងបាទគាត់ចង់និយាយអញ្ចឹងបាទបងប្អូនដូច្នេះហើយការធ្វើមីតែងតខុសអ្នកអត់ធ្វើគឺអត់ខុសនោះទេដូច្នេះសហព័ន្ធគុនខ្មែររបស់យើង គឺរងចាំការទទួលការទទួលការទទួលពីសំណាក់បងប្អូនជាបរិវត្តិនៅក្នុងប្រទេសកម្ពុជារបស់យើងដែលស្នេហាវិស័យគុនខ្មែរព្រោះអីវិស័យគុនខ្មែរនេះមិនមែនជារបស់សហព័នទេបាទមិនមែនជារបស់សហព័នឬរបស់ប៉ាពួកណាម្នាក់នោះទេគឺជាសម្បត្តិជាតិគឺជាសម្បត្តិរួមបាទបងប្អូនអើយគុនខ្មែរនេះដូចនេះបងប្អូនអាចមានសិទ្ធិរីខមែនផ្ដល់ជាមតិយោបល់ទៅកាន់សហព័នកម្ពុជារបស់យើង ដើម្បីឲ្យមានការកែសម្រួលណាបងប្អូននរគ្នាតែកុំប្រា៎ពាក្យថាចេប្រមាទរបស់មកកាន់សហពន្ធដូចបងប្រុសគាត់ថាថោកខ្លាំងអីចឹងទៅបាទថោកពូជខ្មែរថោកខ្មែរថោកអីចឹងទៅអានេះវាមិនសមទេបងប្អូនអើយក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរម្នាក់ក្នុងយាមក្នុងនាមយើងជាពលរដ្ឋសាអង្គការការនយោបាយស្ដីយើងត្រូវមានប្រំសិលធម៌បាទបងប្អូននរគ្នាដូច្នេះហើយបែបប៉ុនតនឹងអត្ថបទនេះក៏ត្រូវបានបញ្ចប់បាទសូមអរគុណនិងសូមគោរពលា